48របៀបគូពីឯកសារដាក់ក្នុងផ្លាកទី1យើងចុចម៉ៅខាងស្ដាំលើឈ្មោះឯកសារដែលចង់គូពីទី2ចុចលើពាក្យ Send to ទី3ចុចរើសទីតាំងរបស់ផ្លាកជាទីបញ្ចប់SK Studio យើងខ្ញុំសូមថ្លែងអំណរគុណដល់អស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនកុមារាកុមារីទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានកម្មវិធីសិក្សានេះតាំងពីដើមរហូតដល់ចប់ SK Studio យើងខ្ញុំសង្ឃឹមថានឹងវិលមកជួបអស់លោកលោកស្រីអ្នកនាងកញ្ញានិងបងប្អូនកុមារាកុមារីទាំងអស់សាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីលើកក្រោយសូមជូនពរសុខភាពល្អសុភមង្គលកើតមានគ្រប់ក្រុមគ្រួសារអរគុណសូមជម្រាបលា